អឺពីលេខ8ដល់លេខ8ដល់លេខ13លេខ8ដល់លេខ13គេហៅថា8វិតក8ដល់13 8ដល់13គេហៅថាអឺបកិនកៈបកិនកៈចេតសិកចេតសិកអត់ទេបកិនកៈចេតសិកហើយ8ដល់13វាមានអីវិតកៈវិចារៈទី10អធិមោខៈ11 11វិរិយៈ12បៃតិ13ឆន្ទៈអញ្ចឹងវិតកវិចារៈអានេះវិតកៈត្រេះរិះវិចារៈពិចារណាប្រែតែអញ្ចឹងចឹងបានអធិមោខៈជឿសុបជឿសុបវិរិយៈព្យាយាមសេចក្តីព្យាយាមបៃតិឆ្អែតចិត្តហ្នឹងមានថារីករាយរីករាយហើយឆន្ទៈនេះបំណងប្រាថ្នាចឹងអញ្ញសមានាចេតសិក13ចេះតែប៉ុណ្្នឹងបានហើយមិនបាច់ដែលយើងរៀនមួយពាក្យមួយពាក្យមួយថ្ងៃមួយពាក្យមួយថ្ងៃពីរពាក្យហ្នឹងប្រែហ្នឹងដោយសារអីដោយសារយើងរៀនដើម្បីឲ្យបើកនៅអតិថិយើងបើកនៅសមាទិដ្ឋិបើកនៅអាការយល់ដឹងប៉ុន្តែពេលយើងបានរៀនហើយប្រែប៉ុណ្្នឹងយើងដឹងដូចសម្រាប់ខ្ញុំមួយពាក្យថាភាសាខ្ញុំដឹងថាភាសាហ្នឹងវាប៉ះមិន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 ប៉ុន្តែយើងប្រែប៉ុណ្្នឹងយល់ហើយអញ្ចឹងពេលដែលបានរៀនទៅយើងប្រែតែប៉ុណ្្នឹងទៅយល់ហើយដូចជាឥឡូវចូលអក្សរចេតសិក14អក្សរចេតសិក14ហើយអញ្ញសមានាចេតសិក13ចេះប្រប៉ិនដូចខ្ញុំថាប្រប៉ិនហ្នឹងទៅបានហើយអត់អីទេមិនជាបញ្ហាចាខ្ញុំជួយយោងរហូតអក្សរចេតសិក14វាមានទី1មានមោហៈមោហៈប្រែថាវង្វេងមិនដឹងសភាវៈពិតមោហៈវង្វេងមិនដឹងសភាវៈពិតយើងប្រែមិនប៉ុណ្្នឹងក៏បានដែរប៉ុន្តែយើងចង់ស៊ីជម្រៅទៀតបើសម្រាប់ខ្ញុំតែទៅនឹងមោហៈវង្វេងមិនដឹងសភាវៈពិតខ្ញុំមិនដឹងខ្ញុំអាចស្គាល់ដល់មិនដឹង8មិនដឹងអរិយសច្ចធម៌4មិនដឹងខន្ធធាតុអរិយតនៈមិនដឹងបដិច្ចសមុប្បាទទៀតអាហ្នឹងលំអិតប៉ុន្តែយើងដឹងតែប៉ុណ្្នឹងបានដែរពីព្រោះយើងលំអិតនៅក្នុងមេរៀនអហិរិកៈអាទី2ទី3អហិរិកៈអណោតបៈអណោតបៈអានេះមិនហិរិមិនខ្មាស់មិនខ្មាស់បាបមិនខ្លាចបាបនេះប្រែតែប៉ុណ្្នឹងបានហើយបងកុំភ័យមោហៈអហិរិកៈអណោតបៈឧទ្ធេចៈឧទ្ធេចៈប្រែថារវើរវាយប្រែប៉ុណ្្នឹងទៅបានហើយទី5ហើយមោហៈឧទ្ធេចៈមើលមោហៈអហិរិកៈអណោតបៈឧទ្ធេចៈលោភៈលោភៈប្រែថាជាប់អារម្មណ៍6ជាប់ក្នុងអារម្មណ៍6ជាប់ក្នុងអារម្មណ៍6ជាប់ហ្នឹងមានថាដូចថាយើងឃើញរូបស្រឡាញ់អញ្ចឹងទៅឮសំឡេងបរួយអញ្ចឹងទៅអញ្ចឹងណាហើយទី6មើលមោហៈអរិកៈអបឧច្ចៈលោភៈលោភៈទិដ្ឋិមិនះលោភៈទិដ្ឋិទិដ្ឋិហ្នឹងប្រែថាការយល់ខុសទី7ទិដ្ឋិមានអ្នកមានអ្នកហ្នឹងប្រៀបផ្ទឹមប្រៀបផ្ទឹម ប្រៀបផ្ទឹមទី1បងខ្ញុំមិនដល់បងទេគេមិនដល់អញទេអញមិនគេអញ្ចឹងទី8លោភៈទិដ្ឋិមានណាទោសៈមានណាប្រទុះទឹះទាស់ប្រាទឹះទាស់ក៏បានទឹះទាស់ប្រទុះក្នុងអារម្មណ៍ក៏បានបដិខៈក៏បានអត់អីទេទី9អ៊ីសាបាច្រណែនមច្ឆរិយៈមកចឆរិយៈកំណាញ់ពេលដែលឮដល់មច្ឆរិយៈខ្ញុំនឹកឃើញថាធ្វើទានទាំងឡាយគឺលះមច្ឆរិយៈហ្នឹងឯងលះចិត្តកំណាញ់វាធ្វើទានអត់បានអីទេគឺលះចិត្តកំណាញ់តែមួយហ្នឹងឯងគឺថាយើងធ្វើកឋិនឲ្យលុយឪពុកម្ដាយឲ្យលុយបងប្អូនឲ្យលុយញាតិគឺលះចិត្តកំណាញ់ឯងតែប៉ុណ្្នឹងឯងទានហ្នឹង11កុកកច្ចៈស្ដាយក្រោយអាស្ដាយក្រោយមិនបានធ្វើបុណ្យស្ដាយក្រោយដែលបាក់ធ្វើបាបហើយណាទី12ថៃណៈទី13មិត្តភៈនេះអថៃណៈមិត្តភៈនេះប្រែថាប្រែពីរជាប់គ្នាហ្មងទៅស្រួលងូកងុយស្ងាបងូកងុយស្ងាបប្រែពីរចឹងមកស្រួលស្រួលចាំថៃណៈខ្ជិលមិត្តភៈងូកងុយអាហ្នឹងកើតទៅកើតហ្មងកើតទាំងពីរហ្មង14វិឆេកិច្ឆាវិឆេកិច្ឆាសង្ស័យកន្លែងនេះសង្ស័យគុណពុទ្ធគុណធម៌គុណសង្ឃសង្ស័យក្នុងបដិច្ចសមុបាទសង្ស័យក្នុងធម៌សង្ស័យឡើយនេះហើយយើងឥឡូវយើងបានតែប៉ុណ្្នឹងហើយក្នុងអកុសលចេតសិក14ណាយើងអាចទៅសេបានប៉ុណ្ណឹងយើងចែកវិញជាប្រហែលក្រុមចេះខ្ញុំដល់មើលសភៅភ្លេចដែរនេះបើសភៅមើលមកកុំខ្ញុំទិញច្រើនដងតែអត់ដែរចាំដែរអាចែកជាប្រហែលក្រុមហ្នឹងតែយើងឲ្យតែដឹងណាយើងមិនបាច់ទៀមទាតលតែចេះតលតែចោះកុំទៀមទាយើងមិនចេះយើងមើលទៅបាយខ្ញុំអត់ចេះមកកណោហ្នឹងដូចជានេះនៅក្នុងសភៅនេះមានណាបងបងដូចថាឥឡូវនៅទី1ដល់ទី4នេះទី1ដល់ទី4អត់ចេះអត់ទៅខ្ញុំរៀនយូរអត់ដែរចេះដែរហ្នឹងមិនងាយចេះណាទី1ដល់ទី4គេថាមោចតុកៈ4មោចតុកៈ4នេះមោចតុកៈ4មានមោហៈអហិរិកៈអនតបៈឧទ្ធចៈនេះមោចតុកៈ4មោចតុកៈ4ហើយអាទី5ដល់ទី7ទី5ដល់ទី7ហ្នឹងលោតិកៈលោតិកៈ3លោតិកៈ3ហើយអាទីតោទីចាប់ពីតោសៈទៅដល់តោសៈទៅដល់នេះកុកចៈទី8ដល់11អានោះតោចតុកៈ4តោចតុកៈ4នេះបងបងអាសាអន្ទិញអន្ទិញនេះកន្លែងថាអក្សរចេតសិក14យើងចេះសូត្រយើងចេះប្រែហើយយើងត្រូវតែដឹងទៀតថាមោហៈអរិកៈអនតបៈឧត្តចៈអាហ្នឹងគេហៅថាមោចតុកៈ4មោចតុកៈ4ក្នុងសភៅមានណាទំព័រទីប៉ុន្មានទំព័រ102ពេក102ពេក102នេះមោចតុកៈ4ហើយលោតិកៈ3មានលោភៈទិដ្ឋិមាននេះបងមានពេលទិញបើមិនទិញរៀនឲ្យតែយល់ហើយតោចតុកៈមានតោសៈអ៊ីសាមច្ឆរិយៈកុកចៈហ្នឹងតោចតុកៈហើយថៃតុកៈថៃនមិត្តៈនេះអាទី12 13នេះថៃតុកៈ2 ថីនមទ្ធៈហើយអាទី14ហ្នឹងអាហ្នឹងគេឯកវិឆកិច្ឆាអញ្ចឹងនៅក្នុងអកុសលចេតសិក14ហ្នឹងចែកចេញជា3ក្រុមបាច់ជា1 2 3 4 5ក្រុមមាន1ចតកៈ4លោតិកៈ3 1ចតកៈ4ហេតុកៈ2ហើយនិងឯកវិឆកិច្ឆា1អញ្ចឹងអាហ្នឹងចេះតែប៉ុណ្្នឹងបានហើយបងចេះតែប៉ុណ្្នឹងបានហើយក្នុងចេតសិក52ឲ្យយល់នេះយើងនិយាយឲ្យដឹង flow វា flow ហ្នឹងឲ្យថាឲ្យមកយល់ណាហើយដូចជាសោភនៈចិត្ត25សោភនៈចិត្ត25ហ្នឹងមានទី1មានអីគេសទ្ធាមានការជឿការជឿការជឿជឿលើកម្មផលអញ្ចឹងណាសត្វលោកមានកម្មជារបស់ខ្លួនអីចឹងសទ្ធា2សតិសតិការរលឹកត្រូវដូចខ្ញុំបានរៀនច្រើនតកតនឹងអាចេតសិកហ្នឹងរៀនដែរច្រើនណាដល់ពេលចេញពាក្យសទ្ធាខ្ញុំយល់ភ្លាមខ្ញុំប្រែតែមួយទេតែខ្ញុំយល់ច្រើនពាក្យសតិចេញមួយខ្ញុំយល់ច្រើនប៉ុន្តែសម្រាប់អ្នករៀនដំបូងឲ្យយល់តែប៉ុណ្្នឹងហើយរៀនមួយពាក្យមួយពាក្យទៅបានហើយសទ្ធាសតិឲ្យទៅយល់ប៉ុណ្្នឹងហើយទី3ហិរិខ្មាស់បាបខជើងមួខ្មាស់បាបទី4ហិរិអោនតបៈអោនតបៈខ្លាចបាបមួយខ្លាចបាបមួយខ្មាស់បាបអាពីរហ្នឹងកើតជុំគ្នាហ្មងអលោភៈនេះអលោភៈមិនជាប់ជំពាក់មិនជាប់ជំពាក់ក្នុងអារម្មណ៍6អតោសៈអលោភៈអតោសៈអតោសៈមិនប្រទុះអារម្មណ៍មិនប្រទុះអារម្មណ៍6មិនជាប់6មិនប្រទុះអារម្មណ៍6ទី7តត្រៈមច្ឆតត្រាតត្រៈមច្ឆតត្រាប្រែថាកណ្ដាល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 ស្មើអា7ហ្នឹងគេហៅថា7ហ្នឹងគេហៅថា7ហ្នឹងយើងត្រូវចេះច្បាស់ថាសាសោសាធារណៈសោវនៈចេតសិកតែចិត្តល្អមួយវាកើតតាំងពី1ដល់7ហ្មងហ្នឹងថាសោភនៈសាធារណៈចេតសិក7នេះសោភនៈសាធារណៈ7មានវាកើតគ្រប់ចិត្តហើយទី8ដល់ទី19ទី8ដល់19ហ្នឹងអាហ្នឹងគេហៅថាទី8ដល់19ហ្នឹងមានកាយបាសទ្ធិចិត្តបាសទ្ធិកាយលហូតាចិត្តលហូតាហ្នឹងអាហ្នឹងគេហៅថាយុគលៈយុគលៈធ6គូ6គុណ2 12យុគលលៈធ6អាហ្នឹងអាយុគលៈធ6ហ្នឹងយើងបានរៀនហើយដល់20ហើយសមាវាចាសមាវាចាត្រូវអត់ទេនេះត្រូវហើយសមាវាចាសំដីត្រូវសំដីត្រូវប្រែប៉ុណ្្នឹងបានហើយបង21សមាសមាកមន្តៈការងារត្រូវចេះប្រែប៉ុណ្្នឹងបានហើយការងារត្រូវសមាអាជីវៈ22សមាអាជីវៈ ការចិញ្ចឹមជីវិតត្រូវការចិញ្ចឹមជីវិតត្រូវហ្នឹងវាចាក់មុខរបរបានមុខរបរ5ហ្នឹងដូចយើងទាំងអស់គ្នាសមមុខរបរត្រូវអត់អី23ករណាមុទិតានេះអករណាហើយនឹងទី24ហ្នឹងមុទិតាហ្នឹងមុទិតាសំខាន់ណាស់ណាមានន័យថាករណាហ្នឹងអភ័យទោសវិញខ្ញុំប្រែអភ័យទោសដែលគេធ្វើខុសលើយើងដែលយើងមានចិត្តសន្តោសសណោលើកលែងទោសឲ្យគេអាហ្នឹងករណាហើយមានសត្វជាអារម្មណ៍ដល់នៅសេចក្តីទុក្ខយើងករណាទៅឲ្យចំណីឲ្យលុយអីហ្នឹងករណាមុទិតាត្រេកអរអាការមានបានរបស់គេគេចេះធម៌យើងត្រេកអរគេគេមានបានត្រេកអរគេគេស្រឡាញ់ប្តីប្រពន្ធគេយើងត្រេកអរគេត្រេកអរនឹងសេចក្តីសុខនិងសេចក្តីល្អផងគេនឹងការមានបានផងគេត្រេកអរអឺត្រេកអរអ្នកដតីអករណាមុទិតានេះម្ដាយកើតច្រើនណាចំពោះកូនម្ដាយមានអ្នកកើតច្រើនតែយើងអត់ដែលដឹងគេហៅថាអបមញ្ញាចេតសិកហើយដល់ទី5នេះដែលខ្ញុំប្រាថ្នាចង់បានគឺបញ្ញាបញ្ញាមានតួសភាវៈធម៌មួយទៅកាត់ផ្ដាច់នៅកិលេសបើយើងជាវត្ថុជនណាគឺថាយើងតួទោសៈកើតលោភៈកើតមោហៈកើតណាបញ្ញាតែវាកើតវាទៅកាត់អាហ្នឹងឲ្យពេលដែលយើងមានលោភៈទោសៈមោហៈពេលយើងពិចារណាបញ្ញាកើតវាទៅកាត់ផ្ដាច់អាហ្នឹងហ្មងអញ្ចឹងបញ្ញាតួស្អាតតួមហាកុសលបញ្ញានេះប្រែថាម៉េចចេះបញ្ញាបញ្ញាប្រែថាអឺខ្ញុំអត់ចេះប្រែបញ្ញាភ្លេចបញ្ញាប្រែថាអមើលសភៅខ្លាចខុសអូការដឹងច្បាស់នៅសភាវៈធម៌ការដឹងច្បាស់សភាវៈធម៌ការដឹងច្បាស់សភាវៈធម៌នេះការដឹងច្បាស់សភាវៈធម៌តួបញ្ញាវាទៅដឹងអីគេដូចយើងប៉ះទេប៉ះសៈវាដឹងទោសៈវាដឹងមោហៈវាដឹងទាំងអស់វាដឹងចេតសិកហ្នឹងតួបញ្ញាហើយវាដឹងថាខ្លួនយើងនឹងផ្សំដល់អីចឹងនិយាយបញ្ញាហ្នឹងគឺខ្លាំងណាស់ការដឹងនៅសភាវៈអញ្ចឹងនេះអាសម្មាវាចាសម្មាកម្មន្តៈសម្មាជីវៈ3នេះគេហៅថាអីចេះមានន័យថាមើលទំព័រ102ទំព័រ102អេមែន102ភ្លេចបាត់ហើយភ្លេចបាត់ហើយប៉ុន្តែអា23 24នេះអានេះអបមញ្ញាអបមញ្ញាអបមញ្ញានឹងវាស់អត់បានទេករណាមុទិតាដែលឪពុកម្ដាយមានចំពោះកូនណាវាស់អត់បានទេក្តីស្រឡាញ់អានេះភ្លេចបាត់ហើយនេះសម្ដីត្រូវការងារត្រូវហើយនឹងចំជីវិតត្រូវនេះគេហៅស្អីទេអឺវិរតិ3វិរតិ3វិរតិ3វិរតិចេតសិកវិរតិ3អញ្ចឹងក្នុងចេតសិក52បងបងចែចែម៉ាក់ម៉ាក់ឬក៏អ្នកទាំងអស់គ្នាចាំតែប៉ុណ្្នឹងសរសេរប៉ុណ្្នឹងឲ្យតបានទៅចេះហើយខ្ញុំរាប់ថាចេះហើយហើយយើងនឹងរៀនមួយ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 ថាភាសាប្រែម៉េចវេទនាម៉េចវិតកៈហ្នឹងលក្ខណៈម៉េចប្រែថាម៉េចពិចារៈហ្នឹងប្រែថាម៉េចលក្ខណៈវាលក្ខណៈចិត្តចកៈវិការរបៀបបេម៉េចអាហ្នឹងយើងរៀនប៉ុន្តែអានេះយើងគ្រាន់តែដឹងឲ្យ flow វាទេដឹង flow ថាចេតសិក52ហ្នឹងចែកចេញជា3ក្រុមទី1អញ្ញសមានាចេតសិក13ទី2អក្សរចេតសិក14ទី3សវនៈចេតសិក25ហើយនៅក្នុងអញ្ញសមានាចេតសិក13នេះចែកចេញជា2ក្រុមវាមានសពចិត្តអសសាធារណចេតសិក7ទី1ដល់7នេះហៅសពចិត្តសេសាធារណវិកើតគ្រប់ចិត្តហើយអានេះវិតកវិចារៈរហូតដល់ឆន្ទៈនេះហ្នឹងគេថាបកណកៈចេតសិកអររិចាំតែប៉ុណ្្នឹងទៅបានចេះបាត់ហើយហើយអក្សរចេតសិក14មានលេខ1ដល់លេខ14ហ្នឹងអាទី1ដល់ទី3នេះគេហៅអីគេគេហៅមោចតកៈអានេះអឺ ទីទី5ដល់ទី7នេះគេហៅថាលោតិកៈហើយដល់ទី8ដល់ទី11នេះគេហៅថាមោចតុកៈអានេះតោចតុកៈអានេះមោចតុកៈទី1 14នេះមោចតុកៈទី5 6 7នេះអានេះលោលោតិកៈអានេះអឺតោចតុកៈទី8ទី9ទី10 11នេះហើយ12 13នេះថៃនមធានហ្នឹងកាលហ្នឹងគេហៅថាអឺ12 13ហ្នឹងគេថាអឺថៃតកៈហើយទី14នេះគេថាឯកវិជ្ជកិច្ឆាចាំតែប៉ុណ្្នឹងទៅបានហើយដឹង flow វាហើយទី3នេះសោបនៈចេតសិក25មានអីគេខ្លះមានសទ្ធារហូតដល់ទី7នេះអាហ្នឹងគេហៅថាអីគេខ្លះគេហៅថាសັບសោបនៈសាធារណៈចេតសិក7 1ដល់7នេះនេះ1ដល់7នេះ1ដល់7នេះគេហៅសពៈសោបនៈសោសោបនៈសាធារណៈចេតសិក7ហើយអាទី8ដល់19នេះគេហៅថាយុគលធម៌6ចែកចេញជា3 1 2 3 4 5អានេះចែកចេញជា5 5ក្រុមក្រុមទី1វាមានអឺមើលសភៅថែមទៀតមានសាធារណៈសោបនៈសាធារណៈចេតសិក7ពី1ដល់7ក្រុមទី2យុគលធម៌6 8 11ក្រុមទី3មានវិរតិចេតសិក3នេះទី20ដល់22នេះវាមានសម្ដីត្រូវការងារត្រូវអាហ្នឹងវិរតិចេតសិក3ហើយនឹង24នេះដែលម៉ែម្ដាយម្ដាយកើតចំពោះកូននេះករណាមុទិតាអាហ្នឹងគេហៅថាអបមញ្ញាចេតសិក2ហើយនឹង25បញ្ញាបញ្ញន្ទ្រីបញ្ញាអញ្ចឹងណាអញ្ចឹងចេតសិក52នេះបើសិនជាបងបងយល់អ្វីដែលខ្ញុំបញ្យល់នេះយល់ណានឹងអូខេហើយរាប់តែចេះហើយបើប៉ុណ្្នឹងចេះហើយប៉ុណ្្នឹងចេះហើយខ្ញុំរៀនរាប់សិបឆ្នាំហើយដូច